បងប្អូនទាំងគ្នាបើសិនបើខ្ញុំមកបងប្អូនទាំងគ្នាទាយថាខាងក្នុងឡាននេះបងជាឡានអ្វីបងប្អូនទាយដឹងអត់ហើយតម្លៃប៉ុន្មានណាបងប្អូនមើលនេះមើលខាងក្នុងនៃការឌីកស្បែករបស់គេបាទបងប្អូនមើលធ្នេអូយបងប្អូនប៉និតណាបងប្អូនអាចទាយដឹងទេបងប្អូនថាឡាននេះជាឡានអីគេបាទណែបងប្អូនណែកប់សេរីមកក្នុងក្រៅអីគឺស្អាតខ្លាំងមែនតើឲ្យបងប្អូនមើលតែខាងក្នុងបានទេមិនឲ្យមើលក្រៅទេតិចទៀតចាំឲ្យមើលក្រៅ មើលការដេធ្នេបងប្អូនឲ្យមើលស្ពូកឯ អូយស្អាតណាស់បងប្អូនហើយមើលមកកលៀតទ្វារនេះវិញក៏ចឹងដែរនិយាយពីថាមើលទៅប៉និតហាប់ណែនថ្មីបាទជិះស្រួលយ៉ាងណាទេបងប្អូនអើយមើលខាងក្នុងនេះតោះឥឡូវមិនបាច់លាក់បាច់លៀមអីទេឲ្យមើលខាងក្រៅហ្មងទៅនេះគឺជារថយន្ត SUV បាទឆ្នាំផលិត2018ពណ៌ស full option 8ប៊ូតុង360បងប្អូនទាំងអស់គ្នាមួយគ្រឿងនេះនិយាយពីអឺបងប្អូនអើយស្អាតណាស់នឹងនិយាយមិនឲ្យត្រូវមួយអារម្មណ៍ទេបងប្អូនណា ចឹងបងប្អូនដែលចង់បាននេះនេះនេះ option នេះមើល option នេះ8ប៊ូតុងពេញបឹបហ្មងហើយមើលកលៀតទ្វារមើលខាងក្នុងក្រៅឯងបងប្អូនបាទឡាននេះអត់តន់រៀបចំទេមានបើកដបូលទៀតស្រួលទេបងប្អូននេះនេះអូអត់មានបើកដបូលទេនេះបងប្អូនបាទអញ្ចឹងនេះមកជុំឡានបងប្អូនទឹកថ្នាំស៊ីនមកជុំទឹកថ្នាំ98%បងប្អូនឆ្កោតឆ្កាំងទីងទួចទេបងប្អូនអរគ្នានេះមើលមកជុំអត់មានស្កូតទេខាងនេះហើយនេះបន្លាយណាបងប្អូនទីឃើញអញ្ចឹងអីថាស្កូតអីអត់មានស្កូតទេបន្លាយអីជូតឲ្យមើលហ្មងបាទ ចឹងទឹកថ្នាំនេះគឺស្អាតសឹងតែ100%ឯងហើយខាងលើបងប្អូនមើលខាងលើកុំឲ្យថាអត់បានមើលលើបាទនេះកាមេរ៉ា360បាទកៅអីចុចសងខាង8បតុងពេញបុកក្នុងខ្លាញ់ក្រាមពណ៌សស្រឡាញ់ចង់បានអាចតាក់ទងមកបានអរគុណជំរាបលាបងប្អូន។